ក្រសួងសុខាភិបាលរកឃើញអ្នកឆ្លងជំងឺកូវីដ-19ថ្មីចំនួន1នាក់និងមានករណីជាសះស្បើយក្រសួងសុខាភិបាលសូមគោរពជំរាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺកូវីដ-19នៅកម្ពុជាមានដូចខាងក្រោមនេះ 1 ស្ថានភាពជំងឺកូវីដ-19នៅទូទាំងប្រទេសកត់ត្រឹមម៉ោង7:00នាទីព្រឹកថ្ងៃទី4ខែមករាឆ្នាំ2021មានដូចតារាងខាងក្រោមនេះព័ត៌មានប្រចាំថ្ងៃទី3ខែមករាឆ្នាំ2021ករណីវិជ្ជមានវីរុសកូវីដ-19ថ្មីសរុបចំនួន1នាក់ដែលជាពលករធ្វើដំណើរមកពីប្រទេសថៃស្ត្រីជនជាតិខ្មែរអាយុ26ឆ្នាំមានអាសយដ្ឋានស្នាក់នៅភូមិកូនភ្នំឃុំអូអណ្ដូងស្រុកសាលាក្រៅខេត្តប៉ៃលិន បានធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី1ខែមករាឆ្នាំ2021លទ្ធផលធ្វើតេស្តវត្ថុសំណាក់របស់ស្ត្រីរូបនេះផ្ដល់ដោយវិទ្យាស្ថានប៉ាស្ទ័រកម្ពុជារាជធានីភ្នំពេញគឺវិជ្ជមានវីរុសកូវីដ-19ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានដាក់ឲ្យសម្រាកព្យាបាលនៅមន្ទីរពេទ្យបង្អែកខេត្តប៉ៃលិនមិនមានករណីជាសះស្បើយនៅថ្ងៃទី3ខែមករាឆ្នាំ2021 ក្រសួងសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតជូនដល់ថ្នាក់ដឹកនាំមន្ត្រីបុគ្គលិកសុខាភិបាលនិងក្រុមគ្រូពេទ្យទាំងអស់នៅទូទាំងប្រទេសស្ថាប័ននិងអាជ្ញាធរពាក់ព័ន្ធទាំងអស់ទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិក្រុមគ្រូពេទ្យស្ម័គ្រចិត្តសម្ដេចតេជោធីតាអង្គការសុខភាពពិភពលោកមជ្ឈមណ្ឌលគ្រប់គ្រងនិងបង្ការជំងឺឆ្លងសារដ្ឋអាមេរិកវិទ្យាស្ថានប៉ាស្ទ័រកម្ពុជាវិទ្យាស្ថាន
ក្នុងការជួយពិនិត្យសុខភាពនិងស្រាវជ្រាវរកករណី COVID-19 ព្រមទាំងអ្នកប៉ះពាល់ទាំងអស់កន្លងមក រួមទាំងការដាក់វិធានការនានាដើម្បីទប់ស្កាត់ការចម្លងវីរុស COVID-19 នៅក្នុងប្រទេសកម្ពុជា ឧបនាយករដ្ឋមន្ត្រីលោកជំទាវម៉ែនសំអន បានផ្ដាំផ្ញើទៅដល់ប្រជាពលរដ្ឋត្រូវចេះអនាម័យនិងប្រុងប្រយ័ត្នឲ្យបានខ្ពស់ចំពោះ COVID-19 ទម្រង់ថ្មី លោកចំទាវកតិសង្ឃហបណ្ឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រសិទ្ធនិងអធិការកិច្ចបានអញ្ជើញសំណេះសំណាលជាមួយប្រជាពលរដ្ឋនិងអុចធូបថ្វាយគ្រឿងសក្ការៈនៅប្រាសាទដូនអនស្ថិតនៅក្នុងឃុំរំលេចស្រុកបាកានខេត្តពោធិ៍សាត់ ដោយមានការអញ្ជើញចូលរួមពីសំណាក់អាដាមម៉ៃធនិនអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់និងលោកចំទាវព្រមទាំងអាដាមលោកចំទាវសមាជិកសមាជិកាក្រុមប្រឹក្សាខេត្តលោកលោកស្រីមន្ត្រីរាជការជុំវិញខេត្តនិងប្រជាពលរដ្ឋផងដែរលោកចំទាវក៏បានពំនាំនឹងការផ្ដាំផ្ញើសាកសួរសុខទុក្ខពីសំណាក់សម្ដេចតេជោនិងសម្ដេចកតេប្រធិបតីជូនដល់ប្រជាពលរដ្ឋនិងអង្គពិធីទាំងមូលដោយ ក្រានរំលឹកនឹងការកិត្តគូយកចិត្តទុកដាក់សុខទុក្ខនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋនៅទូទាំងប្រទេសលោកចំទាវកតិសង្ឃហបណ្ឌិតបានបន្តទៀតថាតាមរយៈភាពជោគជ័យជាប្រវត្តិសាស្ត្រនៃការទទួលបានដំណាក់ប្រេងជាលើកដំបូងនេះគឺជាការចាប់ផ្ដើមដ៏សំខាន់បំផុតសម្រាប់ប្រទេសកម្ពុជាឆ្ពោះទៅបង្កើតបាននូវសមត្ថភាពជាតិនិងខឿនឧស្សាហកម្មប្រេងកាតឧស្ម័ននិងថាមពលដែលជាពរជ័យសម្រាប់ប្រជាជាតិនិងប្រជាជនកម្ពុជា ក្រោមលោកដ៏ត្រជាក់ត្រជុំនៃសន្តិភាពរបស់សម្ដេចអគ្គមហាសេនាបតីតេជោនាយករដ្ឋមន្ត្រីបិតាស្ថាបនិកអគ្គមគ្គទេសនិងជាប្រតិបត្តិករនយោបាយឈ្នះឈ្នះដែលអាចតស៊ូរំដោះប្រទេសជាតិឲ្យរួចផុតពីរបបប្រល័យពូជសាសន៍និងបានខិតខំពុះពារកសាងសន្តិភាពខឿនសេដ្ឋកិច្ចលទ្ធិប្រជាធិបតេយ្យនិងវឌ្ឍនភាពសង្គមដ៏គាប់ប្រសើរ លោកចំទាវក៏បានក្រានរំលឹកដល់ប្រជាពលរដ្ឋកម្ពុជាគ្រប់រូបត្រូវគោរពនិងអនុវត្តឲ្យបានខ្ជាប់ខ្ជួននៅគោលការណ៍រក្សាគម្លាតសង្គមនិងវិធានការនានាតាមការកំណត់របស់ក្រសួងសុខាភិបាលនិងត្រូវបន្តរក្សាការប្រុងប្រយ័ត្នខ្ពស់ក្នុងការបង្ការនិងការពារនៃការឆ្លងរីករាលដាលនៃជំងឺ COVID-19 នៃការផ្ទុះសារជាថ្មីនៃជំងឺ COVID-19 លោកចំទាវកតិសង្ឃហបណ្ឌិតក៏បានសូមបួងសួងសូមឲ្យប្រទេសជាតិជៀសផុតពីគ្រោះរាំងស្ងួតជំងឺដង្កាត់ផ្សេងៗនិងបានបួងសួងថ្វាយព្រះពរជ័យថ្វាយព្រះមហាក្សត្រព្រះមហាក្សត្រី
chia sầm đạch mái, sầm đạch dí, sầm đạch dí tuốt, một nền nhiệt xây hạ nụ nâng bà kênh bố đào bà xong cổ bà ấn, nâng chôn bố sầm đạch ạ kẻ mô hát xa nà bà đầy đi châu hồn sàn, đi dụ rô thầm mật rấy nây bà rì chân trạng Campuchia, nâng sầm đạch tệ bà thầm bật đất bôn rà nây hồn sàn bà thiên kạc bạc cổ hồn Campuchia, thân nạc đực nôm sầm mát chạc sầm mát chì kà bà sạp hìa rốt sạp hìa, prom tàng bà chì bà rốt nơ tu tàng bà tế, xôm ao chuộc ta sẽ kể đầy sọc xong tập hiếp, nâng sẽ kể đầy châm rán cực cực nế chế riêng rồi hốt. Xâm rạp mình nhạc châu rùm khăn ông thay này, khăn ông mình nhạc tự tụ bán xa rồng mối nâng tháp vị ca buôn mờn riêng. Tổ rủ tên sẽ kể chôn chỉ tích rộp rõ thầm mình trái cửa xuông và đầm miên ạ đòm khiêu cảnh rết, anh ấy nhát ao nhạc châm riêng opera, nâng mà chắc ca sĩ thàn vị xót phông tự khẩm mũm, vì sốt bột bá cho chú bị phía xa càng nghỉ. Nóng ốc các anh chương chú xâm đáy cả cố xóm chứ mùi ai dụ đóng khiêu cảnh rất rốt thầm mật rầy cửa xung bà đầm biến nơi bất ngay tỷ bốn khai mẹ cả ra chân năm bì bọn mà phải mùi lô khuôn sật thị xã, nẹ châm riêng, ô bè rá, bán cổ rốt châm riêp chún bì xa ca mập hiệp càng nghỉ mùi châm nốn tẹ tông tân nâng đồng nà ca bằng hát bằng riêng đo dụ vừa chốn dụ vẹn đề rì Campuchia ai miên châm điện nâng xa mát hiệp này châm riêng ô bè rá. Nếu không có các nút đại, lúc khuôn sơ thị xã, có bàn nôm dọc nơi tất rai thông bà chết Blue Sea, chia phá lật tập hợp thầm ấy rồi bọc khám ái thuê nơi phát nôm ở rã, một chút đòi ai dự đòm rốt thầm một trái khiêu cảnh rực phong đại. Tất rai thông bà chết này, phá lật đòi cổng hôn Blue Sea Water Co. Ltd. miền tí tăng nơi phù mà nổ rũm, khung hông xâm nó, sọc ở rã khai cổ bông sử, hay tất rai thông bà chết này, miền côn nập hiệp là ổ xâm rạp sọc cập hiệp nơi bếp bí xa riêng rốt ngày. Tổ mộc, nơi bất ngay đòi đài này đài, ai dự đoàn rốt thầm một trái kiểu cảnh rất bàn tổ tố chuộc mà chắc cả sĩ thán vì sốt tập hùm trên trầm khẩm mốm, nơi khai cầm bông chám đài miên lục long tì hái, nâng nạ sợi rốt thá thao rá mà chắc mạ tập khẩm mốm vì sốt tập hùm. Tạm ca bài chắc rồi bỏ lục long tì hái, bàn ở đằng thả tập khẩm mốm ní, cứ cả sĩ thán rồi bỏ lục trên trầm khẩm mốm bài thò mà chết, nơi lờ có trái tổ mộc phân đông hàn cháy khai cầm bông chám, đài miên trong hiên đầm bầu ní. Bạn tự tù phỏa bí ca trên trầm khổng mộng ní châm nguồn sai sập thống xa mà nặng 7.000 lít xâm rạp lũa từ khổng tiếp xa bà tê Campuchia. Chia chung hết bàn tọa từ một tiết cả sĩ thân trên trầm khổng mộng ní ai phá lạc bàn châm nguồn đo tàu khổng mùi chân nằm mùi chân nằm hai miên con nập hiệp lọ đã cùng rung nôm chênh tự lũa nơi tiếp xa cả bà tê đòi xa miên ca quam trôi chán bí nạ bà tự tù tiền xâm rạp sau cập hiệp. Ai dự đoàn rốt thầm một trái kiểu cảnh rất bàn xâm đầy nơi cả quam trô trong bộ ái chi vừa cam trên trầm khổng mộng bài bạc nạ thông mà chết ní. Hai xôm chun bò ai cả sĩ thán vì sọt tập hùm trên trầm khổng mộng nơi khai công phong chám trên trầm khổng mộng bàn càn tài trán. Hai tổ tố bàn tân nập hòa tập khổng mộng càn tài khổ miền côn nập hiếp là ổ. Xâm rạp lụa nơi lưu tìm xa bàn càn tài trán bàn thảm tiệt. ទូរទស្សនិកជនជាទីគោរពសមាជិករដ្ឋសភាមួយរូបបានលើកឡើងថាយុវជនចំនួនក្រោយគឺជាសសរទ្រូងដ៏សំខាន់នៅក្នុងការកសាងនិងអភិវឌ្ឍប្រទេសជាតិអាយុដំវិជ្ជាបណ្ឌិតសុសមូសិនសមាជិកសភាជាតិជាអនុប្រធានសហភាពសហព័ន្ធយុវជនកម្ពុជានិងជាប្រធានសមាគមគ្រូពេទ្យអ៊ីស្លាមកម្ពុជាព្រមទាំងសហការីបានអញ្ជើញជួបសំណេះសំណាលនិងប្រកល់សាលារៀនមួយខ្នងជូនប្រជាពលរដ្ឋនិងសិស្សានុសិស្សស្ថិតនៅភូមិថ្មីឃុំថ្នោតជុំស្រុកក្រកោខេត្តពោធិ៍សាត់អាយុដំបានមានប្រសាសន៍ថាក្នុងឆ្នាំ2020កន្លងទៅប្រទេសកម្ពុជាយើងនិងប្រទេសដទៃទៀតក្នុងពិភពលោកបានទទួលរងនៅជំងឺ COVID-19 ដែលបណ្ដាលឲ្យមានមនុស្សឆ្លងជំងឺនេះប្រពទាំងស្លាប់យ៉ាងច្រើននៅតាមបណ្ដាប្រទេសនានាទូទាំងពិភពលោកលើកលែងតែប្រទេសកម្ពុជាប៉ុណ្ណោះដែលមានអ្នកឆ្លងជំងឺនេះប៉ុន្តែមិនមានអ្នកស្លាប់ដោយសារជំងឺនេះទេហើយអ្នកព្យាបាលជាសះស្បើយមានចំនួន362អ្នកនិងកំពុងសម្រាប់ព្យាបាលចំនួន19អ្នកអាយុដំបានបន្តថាកម្ពុជាយើងមានមោទនភាពណាស់ដែលបានទទួលកិត្តិនាមសម្រាប់ប្រជាជាតិយើងទាំងមូលតែម្ដងគឺយើងទទួលបានចំណាត់ថ្នាក់បន្តបន្តចំនួន2លើកក្នុងការគ្រប់គ្រងការការពារនិងមានវិធានការទប់ស្កាត់ជំងឺ COVID-19 លើកទី1កម្ពុជាទទួលបានចំណាត់ថ្នាក់លេខ3លើពិភពលោកនិងលេខ1នៅតំបន់អាស៊ីចំណែកលេខទី2នេះកម្ពុជាយើងទទួលបានចំណាត់ថ្នាក់លេខ1លើពិភពលោកក្នុងការគ្រប់គ្រងការការពារទប់ស្កាត់ជ
ជំងឺកូវីដ-19បានយ៉ាងល្អធ្វើឲ្យកម្ពុជាទទួលបានចំណាត់ថ្នាក់ទាំងពីរលើកអាយុដំបានឲ្យដឹងដែរថាសាលារៀនគឺជាថ្នាលបណ្ដុះបណ្ដាលសម្រាប់កូនចៅយើងជំនាន់នេះនិងជំនាន់ក្រោយៗទៀតដើម្បីបង្កើននូវចំណេះដឹងជំនាញបច្ចេកទេសក្នុងការជំរុញធនធានមនុស្សរបស់យើងឲ្យមានសមត្ថភាពពេញលេញក្នុងការបន្តវេននិងដឹកនាំប្រទេសរបស់យើងឆ្ពោះទៅរកភាពរីកចម្រើនជាពិសេសចូលរួមឲ្យបានសកម្មបំផុត ក្នុងការប្រកួតប្រជែងទីផ្សារការងារនៅក្នុងតំបន់និងពិភពលោកបើយើងមានជំនាញបច្ចេកទេសច្បាស់លាស់ខ្លួនយើងពិតជាមានតម្លៃណាស់ក្នុងការជំរុញសហគ្រិនឬក្រុមហ៊ុនមួយឲ្យដើរបានលឿនដោយមិនជួបឧបសគ្គម្យ៉ាងទៀតបើយើងចូលរួមបម្រើការងាររាជការយើងគឺជាមន្ត្រីរាជការដែលមានលទ្ធភាពសមត្ថភាពពិតប្រាកដក្នុងការលើកកម្ពស់ស្ថាប័នរបស់ខ្លួនឲ្យរីកចម្រើនបាន ឯកឧត្តមសោមមូសិននិងគណៈប្រតិភូអមដំណើររួមទាំងសាករីបានអញ្ជើញប្រគល់សាលារៀនមួយខ្នងមានទំហំ7ម៉ែត្រគុណនឹង8ម៉ែត្រចំណាយថវិកាអស់ប្រមាណ8,500ដុល្លារអាមេរិកដែលជាជំនួយរបស់សមាគមសប្បុរសធម៌ឌូបៃនៃប្រទេសអារ៉ាប់រួមអេមីរ៉ាត់តាមរយៈសមាគមគ្រូពេទ្យអ៊ីស្លាមកម្ពុជា ប្រទេសសនិកជនជាទីក្រុមអភិបាលខេត្តកោះកុងលោកចំទៀវមិថុនាភូថងអញ្ជើញចុះជួបសំណេះសម្ណាជាមួយប្រជាពលរដ្ឋស្រុកគិរីសាគរខេត្តកោះកុងលោកចំទៀវមិថុនាភូថងអភិបាលខេត្តកោះកុងអញ្ជើញជួបសំណេះសម្ណាជាមួយប្រជាពលរដ្ឋដែលស្ថិតនៅក្នុងភូមិសវណ្ណា៣តងចំនួន250គ្រួសារនិងបានចែកជូនពូជកូនមាន់ចំនួន550ក្បាល ដើម្បីឲ្យប្រជាពលរដ្ឋយកទៅចិញ្ចឹមតាមរបាយការណ៍លោកហាក់លេងអភិបាលស្រុកបូទុំសកររាយការណ៍ថាផ្លូវនេះមានប្រវែង 557 ម៉ែត្រទទឹង5ម៉ែត្រកម្រាស់0.15ម៉ែត្រផ្លូវនេះគឺជាថវិការបស់មូលនិធិឃុំនិងស្រុកសម្រាប់ឆ្នាំ 2020 លោកចំទៀងអភិបាលខេត្តកោះកុងសំណេះសម្ណាសម្ពោធដាក់ឲ្យប្រើប្រាស់ផ្លូវបេតុងអាមេមួយខ្សែនេះថា សូមឲ្យបងប្អូនយើងជួយថែរក្សានិងធ្វើអនាម័យតាមផ្លូវសាធារណៈនេះឲ្យបានល្អទុកជាប្រយោជន៍យូរអង្វែងលោកបានបន្តទៀតថាដោយប្រទេសយើងនឹងក៏ដូចជាសកលលោកកំពុងតែមានវិបត្តិជំងឺកូវីដ-19នេះសូមឲ្យប្រជាពលរដ្ឋរក្សាអនាម័យនិងលាងដៃសម្អាតបានញឹកញាប់ប្រសិនបើមានពលករឬអ្នកចំណាក់ស្រុកមកសូមរាយការណ៍ជូនមេភូមិនិងពលរដ្ឋបាលលោកជំទាវ សំណូមពរឲ្យប្រជាពលរដ្ឋចូលរួមក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺកូវីដ-19នេះកុំឲ្យចូលក្នុងភូមិរបស់ពួកយើងទាំងអស់គ្នាឲ្យបានក្រោយពីសំណេះសម្ណាលោកជំទាវក៏បានចែកជូនពូជកូនមាន់ចំនួន560កូនមាន់ជូនដល់ប្រជាពលរដ្ឋចំនួន230គ្រួសារស្ថិតនៅក្នុងភូមិសវណ្ណា៣តងក្នុងឃុំកណ្ដោលស្រុកបូទុំសាគរលោកសំណូមពរឲ្យប្រជាពលរដ្ឋទាំងអស់ មេត្តាយកចិត្តទុកដាក់ទៅលើការធ្វើកសិកម្មចិញ្ចឹមសត្វបន្ថែមដើម្បីជួយលើកកម្ពស់ជីវភាពគ្រួសារក្នុងភូមិឃុំរបស់យើងទាំងអស់គ្នាក្នុងវិបត្តិជំងឺកូវីដ-19នេះ